ថ្ងៃនេះគឺខ្ញុំចង់ថតវីដេអូមួយលេងខ្ញុំសានតោះឥឡូវយើងមើលម៉ូតូបន្តិចដំបូងគឺខ្ញុំឲ្យមើលម៉ូតូខ្ញុំសិនគឺម៉ូតូនេះគឺទិញពីអេតចាយមកទេហើយមើលតែសមីបាទសមីបើកលាស់ឃើញវាកាចាស់ហ្នឹងឃើញវាកាចាស់ណាមើលតែកោសម៉ាំងកោសម៉ាំងចង់ប៉ិនមេដៃទេគាត់គេឃើញកោសម៉ាំងគេដឹងថាម៉ាស៊ីនវាអត់ធំទេប៊ីស្តុង53ប្រហែល53ហ៎528មើលមញ៉ងណាមញ៉ង28អាមុខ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 នេះអាមុខអាមុខ15ឃើញពួកអាក្មេងខ្មាំងវាវែកញែកដោយសារតែកុងទ័រតាប់ឡូហើយនឹង GPS វាខុសគ្នាពោលវាតាមធម្មតា GPS វារឹងជាងកុងទ័រតាប់ឡូប៉ុន្តែមកវាពេលខ្លះដូចថានៅក្មេងខ្មាំងអត់ទាន់ដឹងអីអាចនិយាយហ្នឹងក៏ត្រូវដែរគាត់ថាបើយូរយូរទៅយើងអាចដឹងហើយតែកុងទ័រលើតាប់ឡូយើងអាចធ្វើឲ្យរឹងធ្វើឲ្យទន់ធ្វើឲ្យមិនក៏បានដែរនឹងសារយើងចង់ហ្នឹងតោះឥឡូវខ្ញុំនឹងតេស្តកុងទ័រ GPS ហើយនឹងតាប់ឡូហើយខ្ញុំបិទទូរស័ព្ទនៅលើនេះដើម្បីងាយស្រួលនៅក្នុងការមើលថាវាមិនដែរបាទមកយកវែកញែកអីតប៉ែច្រើនហើយសម្រាប់ម៉ូតូនេះខ្ញុំរត់10បកគោលភ្លើងគឺបាន GPS 129.9អាចថា130 GPS ដែរសម្រាប់ចងាយ10បកគោលភ្លើង10បកគោលភ្លើងប្រហែលជា500ម៉ែត្រជាងហ្នឹងប្រហាក់ប្រហែលហ្នឹងសម្រាប់បកគោលភ្លើង50ម៉ែត្របាទឥឡូវខ្ញុំបិទឲ្យខ្ញុំជិះមើលបន្តិចគាត់ថាខ្ញុំអត់អាចជិះលឿនបានទេនិយាយតែខ្ញុំខ្លាចដែរខ្ញុំជិះគាត់ថាថតឲ្យមើលទេបើយើងជិះលឿនតក្រាបហើយវាយើងក្រាបទៅផុតណាស់ឲ្យមើលអីអត់ឃើញលើតាប់ឡូទេអញថាជិះ80កុងទ័រខ្ញុំធម្មតាយន្តតែប៉ុណ្្នឹងបានណាហើយយើងចាំមើល GPS ថាវាឡើងប្រមាណប៉ុន្តែម៉ូតូនេះវាឡើងអស់ហើយត្រឹម85% គឺអស់ហើយអស់លែងឡើងតាកុំអោយតបែយូរពេកប៉ុន្តែ GPS វាឡើង100ជាងមកអីញ៉ឹងគឺយើងដឹងហើយថាវាបែបណាតែមកយើងចេះតែនិយាយច្រើនពេកយើងអត់ទៅធ្វើយើងចេះតែនិយាយច្រើនពេកយើងនិយាយទៅពេកខ្លះទៅវាអាចប៉ះពាល់អារម្មណ៍គេវាអត់មានបានការអីទេអឺ
ឃើញហើយហ្នឹងហើយប៉ុណ្ណេះចុះ